ពេញចិត្តនឹងស្រីត្រូវគួយប្រដូចឲ្យស្មោះមិនបានបែងរំធន់ស្រយន់ហងបានតាំងពីរៀបបានជួបកលយ៉ាងឯលៀណារៀមសូមបីបងកាយស្រីនៃលន់ទួបំពេស្នេហាតាមធម្មជាតិបង្ខំអរាដកជាប់វាស្នាកាយានៃយើងទាំងពីរលើងស្នេហ៍ដនរោលសបាយត្រៀមសូមកាយជាខ្នាយឥន្ទ្រីលើសំពរស្រដូចនេះខោវីនារីកំពូលហរតេរៀមសូមបីបងកាយស្រីនៃលន់ទួបំពេស្នេហាតាមធម្មជាតិបង្ខំអរាចងជាប់វាស្នាកាយានៃយើងទាំងពីរភ្លើងស្នេហ៍ដនរោលស្រលត្រៀមសូមកាយជាខ្នាយឥន្ទ្រីលើសំផលស្រដូចមនីធម្មីរីកំពូលហារទេ